សូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលស្ងាត់ស្ងាត់អ្នកអុកញ៉ាគិតមេងប្រាប់ពីរបបអាហារពេលព្រឹកដ៏សាមញ្ញនៅមុននេះបន្តិចបើយោងតាមប្រភពព័ត៌មានអ្នកអុកញ៉ាគិតមេងបានទម្លាយរឿងអត្ថប្រយោជន៍នៃការបរិភោគអាហារនៅពេលព្រឹកបែបនេះថាសូមចាប់ដើមថ្ងៃថ្មីរបស់អ្នកជាមួយអាហារពេលព្រឹកដ៏ល្អសម្រាប់សុខភាពខ្ញុំដឹងថាមនុស្សមួយចំនួនអាចរំលងអាហារពេលព្រឹក ប៉ុន្តែសម្រាប់ខ្ញុំអាហារពេលព្រឹកគឺជាអាហារដ៏សំខាន់បំផុតប្រចាំថ្ងៃវាជួយដល់របបអាហារប្រចាំថ្ងៃនិងធ្វើឲ្យយើងមានសុខភាពល្អដោយផ្ដល់ថាមពលដល់រាងកាយនិងបង្កើនប្រព័ន្ធភាពស្មរបស់យើងមិនថាខ្ញុំរវល់បែបណាក៏ដោយក៏ខ្ញុំមិនដែលមើលរំលងអាហារពេលព្រឹកឡើយគ្រួសាររបស់ខ្ញុំចូលចិត្តប្រភេទអាហារពេលព្រឹកខុសៗគ្នាខ្ញុំផ្ទាល់ចូលចិត្តនឹងតែងតែណែនាំ ម្ហូបខ្មែរបបរសនឹងត្រីងៀតដែលជាអាហារធ្វើឲ្យយើងមានសុខភាពល្អសាមញ្ញនិងមានរសជាតិឆ្ងាញ់កូនៗរបស់ខ្ញុំចូលចិត្តពងមាន់ដែលចម្អិនដោយភរិយាខ្ញុំភរិយាខ្ញុំមានរូបមន្តពិសេសមួយសម្រាប់ចម្អិនអាហារនេះឬក៏អាចមកពីការចម្អិនអាហារទាំងនេះត្រូវបានធ្វើឡើងដោយក្តីស្រឡាញ់របស់ម្ដាយអាហារទាំងអស់នេះមិនត្រឹមតែបំពេញក្រពះរបស់យើងទេ ប៉ុន្តែវាមានគុណតម្លៃដែលនាំឲ្យគ្រួសារយើងមកអង្គុយជាមួយគ្នានិងផ្ដល់ថាមពលឲ្យគ្នាទៅវិញទៅមកពេញមួយថ្ងៃប្រសិនបើមានរឿងមួយដែលខ្ញុំអាចរំលឹកអ្នកក្នុងថ្ងៃនេះនោះកុំរំលងអាហារពេលព្រឹករបស់អ្នកចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ